ឯកាសុំនឹងទៀតសោទៀតវាមានសុំដោយបការៈផ្សេងផ្សេងសុំលើស្ដីសុខសុំលើសេរីសួស្ដីលៀបសក្ការៈឯងតើពាក្យថាសុំក្នុងទីនេះលោកទាំងឡាយគ្រប់បីចាំតើការសុំវាមិនមានជាការខុសទេត្បិតថាវត្ថុទាំងអស់នោះវាមិនមែនជាទីពឹងសម្រាប់យើងឲ្យរួចចាក់ទុកក៏ពិតមែនហើយតែថាការសុំនោះវាគ្មានពាក្យត្រង់ណាថាខុសទេព្រោះបើមិនសុំវាមានតែលួចអញ្ចឹងការលេទៅវាមិនត្រឹមត្រូវទៅប្រការសុំទួលនីតិរបស់អ្នកសុំគឺសុំហើយត្រង់ថាបានមិនបានលើអាស្រ័យអ្នកឲ្យទៅវិញអញ្ចឹងពាក្យថាសុំវាមិនចេះទាស់ខ្វះអីទេព្រោះវាគ្មានសិលអីណាដែលហាមមិនឲ្យសុំទេសិលក្នុងពុទ្ធសាសនាលោកហាមតែកុំឲ្យលួចត្រង់ការសុំលោកមិនមានហាមទេអញ្ចឹងពាក្យថាសុំបានក្តីមិនបានក្តីវាអត់ជាបញ្ហាទេព្រោះមនុស្សវាជាប់ជាមួយចំណង់ចំណង់ប្រតិកម្មចង់ចង់ហើយកាលណាចង់បានអ្វីមិនបានដូចចិត្តវាមានតែសុំយ៉ាមនុស្សខ្វះសក្តីសុខចូលវត្តទៅដោយសារចំណង់នៃតណ្ហាមិនតស្គាល់ធម្មណាជាទុក្ខជាសោកជាសមុទយៈជាអរិយសច្ចៈជាជាតិទុក្ខលោកមិនតដឹងច្បាស់ថានឹងលោកវាមានតែសុំហ្នឹងឯងសំពីអរុគរៈទេព្រះអ្នកតាកសាបងបាត់ព្រៃភ្នំចលងក្រំថ្មទេវតារសាព្រះមហាចេតីប្រស័យពោធិព្រឹកអីចឹងតែចេះតែណាស់ភ្នែកសុំនិយាយការសុំនេះរាប់ថាខុសមិនខុសអីទេលោកទាំងឡាយគ្រាន់តែការរួចចាក់ទុកមិនមែនបានតែការសុំទេបានតែការសង្សំតែគ្រាន់តែថាបើសង្សំមិនមានមិនគ្រប់សុំគេខ្លះក៏វាអត់ទៅខុសអីដែរព្រោះយើងស្ដាប់អោបច្ចៈលក្ខទៅមិនមែនខុសទេជន់ពលិចអ្វីអ្វីនេះមិនមែនជាសាសនាទេសន្តិភាពសាសនាគឺការពង្រួមពង្រួមសោតធរឲ្យពោឲ្យជ័យអញ្ចឹងទៅលោកទាំងឡាយពុទ្ធជួយផងមិនគុណជួយផងប្របាត់អាធរឯងសោតនឹងបាត់ទៅឈឺណាខ្ញុំឈឺណាស់មកដឹងតែឈឺហើយបើអត់ឈឺមិនមករត់ស្មាទេមុខនឹងនោះមកណាដឹងតែឈឺតាបើស្មាឃើញអង្គុយលើអតិថិឲ្យដឹងតែឈឺតាតែបើឈឺហើយនៅឲ្យស្ងៀមចាំស្ដាប់ធរដែលគេសូត្រឲ្យទៅអីទៅក៏គ្រាន់បើដែរខ្លះគាត់ចូលចិត្តទៅទុយមកទៀតនេះខ្ញុំឈឺចង្កេះបក់បក់ចង្កេះឲ្យទៅគាត់ទុយគួតគាត់មកផងផងសើឯសត្វស្រីផងដល់តែលោកដើរតិចទៅអង្គថាលោកចេះចេះអាត្មាក៏កត់ចិត្តលោកអស់មិនត្រូវទេចឹងហើយអធិស្ឋានផងមកអញ្ចឹងម្នាក់ម្នាក់ពេលដែលអាត្មាអត់តន់ចេញមកក្រៅនៅព្រៃអង្គុយឮស្រែកថាបួងសួងអស់ហាស់ទេវតាមកបួងសួងឯនេះទៅស្ដាប់ឮពីនោះមកចេះថាទេវតាធ្វើមិនឲ្យតបានជួបព្រះអង្គចុះម្នាក់ម្នាក់បន់អញ្ចឹងអាត្មានឹកឃើញអាណិតខំចេញឲ្យជួបដល់តែជួបសុំចាប់ដៃដល់តែបានចាប់ដៃសុំថើបដៃបានថើបសុំអោបបានអោបសុំថត់ថត់មកប៉ុះមិនស្អាតថត់ពីប៉ុះទៀតអ
្មាចង់ដឹងបកុលអស់ហ្នឹងទាំងអោបទាំងថើបទាំងចាប់ដៃទាំងអីឲ្យអស់ចិត្តគាត់ថត3 4 5 7មិនក៏ថត់ដែរដល់តែចាំមើលថាវានៅអីទៀតមិនត្រឹមសុំថត់អីសុំមុនទៅផ្ទះផងហើយដល់អាចចង់ដឹងទៅទៀតទៅឲ្យដល់ផ្ទះគាត់ទៀតអូទៅផ្ទះកូនផងអាត្មាចង់ដឹងទៀតទៅផ្ទះកូនអូផ្ទះតឡងទៀតអាហ្នឹងដើមហេតុចេញតែពីបន់ឲ្យតែជួបអានេះមែនណាលោកណាអត់ប្រហកទេណែនចឹងបានន័យថាថ្មជួយវាមិនគ្រប់ណាមានតែមួយខ្លួនឯងតែមួយទេតែអស់លោកមួយថ្ងៃអស់ណាក៏20000អ្នកដែរបើចុះតាមខែមួយថ្ងៃ100000អ្នក5 100000អ្នកអីចឹងទៅចឹងហើយជួបអស់ខ្លះជួបអស់ខ្លះសំខាន់តៃអត់ជាស្រ័យអត់ទោសលោកណាហ្នឹងហើយអត់ឆ្មាងអត់ឆ្មៃអីទេតែជួបអត់អស់ជួបអត់អស់អីអស់លោកមកជួបខ្ញុំមកកណ្ដាលខ្ញុំដោយសទ្ធាណាជាចង់បញ្ចប់នេះសូមឲ្យទេវតាទាំងឡាយញ៉ាំងសទ្ធានោះឲ្យសម្រេចចុះបើលោកទាំងឡាយមានរោគសូមទេវតាជួយបាត់រោគបើលោកទាំងឡាយមានភ័យសូមទេវតាជួយបាត់ភ័យទេបើលោកទាំងឡាយមានសោកសូមទេវតាញ៉ាំងសោកទាំងអស់ឲ្យបាត់ទៅម្យ៉ាងទៀតអញ្ញាឯណាដែលខ្ញុំបានប្រដាស់ទិដ្ឋានដោយព្រះបរិត្តជាពុទ្ធអញ្ញាដែលព្រះអង្គទូមានចំពោះទេវតាមនុស្សយក្សមារព្រំទាំងឡាយក្រោមនឹងអញ្ញានោះសូមព្រះបរិត្តនោះញ៉ាំងនៅសេចក្តីប្រាថ្នាសេចក្តីសុខផ្សេងផ្សានទាំងអស់ឲ្យលោកទាំងអស់នៅក្នុងបរិវេណវត្តនឹងទៅមូលតាណាក៏ដោយនៅចិត្តរោងក្តីមិនចិត្តរោងក្តីក្នុងមហារោងក្តីក្រៅមហារោងក្តីក្រោមម្លប់ឈើក្តីទីកន្លែងណាក្តីបើលោកប្រាថ្នានៅអ្វីសូមឲ្យបានសម្រេចនោះបញ្ញាលៀបភាំងមហាតេជាងវណ្ណខេតេមហាយាសង្ឃសព្វសិទ្ធិតាំងសនន្តុអសេសតោអត្តប្រិយតាំងជាតាំងបរិតតាំងតាំបណ្ណមហេបុគ្គលដែលចាញ់ហើយសូមមានជ័យជំនះសូមឈ្នះទាំងមនុស្សទាំងទេវតាដែលជាយ៉ាងទេមនុស្សានឹងជាយោហន្តុបរាយតោមេរសេនាភិកន្តាសមន្តាទ្វេទសយុជនីខន្តីមេតាវុធំសេតវានចកុមារវិវេសង្សារន្តោទឹកបច្ចៈឃុំវិសោតយិពុរិយាបណ្ណាវិសោតានង្ហិតាយចៈសុខាយចៈពុទ្ធកិច្ចំវិសោធេធ្វាបរិតតន្តំតនមហេចន្ទូបណរសោយថាដោយប្រច័ន្ទក្នុងថ្ងៃ15ទៀតយ៉ាងណាមិញព្រះធម៌ព្រះវិន័យការសន្សំនៅអភិន្នាបារមីការសន្សំនៅបារមីដើម្បីរំលាស់ខ្លួនឲ្យរួចចាកទុក្ខគឺមិនដូចគ្នាទេជាតិនេះគេសន្សំវិរិយបារមីជាតិនោះគេសន្សំមេត្តាបារមីជាតិនេះគេសន្សំបញ្ញាបារមីជាតិនោះគេសន្សំនៅនេកមៈបារមីជាដើមអញ្ចឹងការសន្សំមិនដូចគ្នាទេมันអាចទាញអធិស្ស័យមនុស្សទាំងអស់ឲ្យសន្សំដូចគ្នាបានទេព្រោះវិស័យដែលត្រូវសន្សំខុសគ្នាអញ្ចឹងបើយើងកំពុងតែសន្សំបញ្ញាបារមី
យើងកុំអើទៅចោតប្រកាន់អ្នកសន្សំវិរិយៈបារមីថាខុសឡើយបើយើងកំពុងតែសន្សំវិរិយៈបារមីយើងកុំទៅចោតប្រកាន់អ្នកសន្សំទានបារមីថាខុសឡើយអ្នកកំពុងសន្សំទានបារមីកុំទៅចោតប្រកាន់អ្នកសន្សំសិលបារមីថាខុសឡើយអ្នកសន្សំបសាបារមីកុំទៅចោតប្រកាន់អ្នកសន្សំនៅមេត្តាបារមីថាខុសឡើយគណៈគណៈការសន្សំគឺគ្រប់គ្នាមិនដូចគ្នាទេអាស្រ័យហេតុយ៉ាងដូចនោះទើបធម៌ទាំងឡាយមានហេតុខុសគ្នាសូមយើងទាំងឡាយកុំឈ្លោះគ្នាដោយសារហេតុខ្ញុំបកណាខ្ញុំសូមយកវេទកានេះដាំផ្ញើទៅដល់ខេមរៈជាតិទាំងអស់សូមឲ្យរួមរងគ្នាឡើងហើយមានសេចក្តីមេត្តាសន្តោសប្រោះប្រណីអធិស្ឋានឲ្យគ្នានឹងគ្នាបើចង់កែសម្រួលឬកែតម្រូវគ្នាដោយខ្លួនណាដោយសេចក្តីណាគូចូលប្រហែលដោយពាក្យពេចន៍ក្នុងក្រមសីលធម៌កុំអាហើយវាអង្គឆ្នាំនោះចាំទីមុនកឡុកវិញថ្ងៃផងអីចិត្តតែអានេះអានោះកុំអីគឺសូមប្រើដោយក្រមសីលធម៌ព្រោះយើងទាំងអស់គ្នាសឹកតែជាមនុស្សអញ្ចឹងបើយើងទាំងឡាយជាមនុស្សមិនដឹកមិននិយាយភាសាមនុស្សដើម្បីស្ដាប់គ្នាយើងកុំទៅនិយាយភាសាដែលវាមិនមែនជាក្រមសីលធម៌របស់មនុស្សនោះព្រោះមនុស្សយើងបែងចែកជាពួកឯតាថាមនុស្សសេរីឆាមនុស្សសបែតោមនុស្សទេវោមនុស្សសមនុស្សសោជាដែរអញ្ចឹងបើយើងប្រើសម្ដីនឹងកាយវិការជាដេរឆានយើងជាដេរឆានហើយអញ្ចឹងកុំយកភាសាដេរឆានទៅនិយាយគ្នាព្រោះថាភាសាទាំងអស់នោះព្រះដែលមានពភិប្រងមិនសរសើរទេអ្នកតាចម្លាយក៏នោះមិនសរសើរកាលណាបណ្ឌិតទាំងឡាយមិនសរសើរហើយក៏នោះរំលែកយ៉ាងយើងឲ្យលាក់ចុះឲ្យសូន្យចុះហើយជាប់ជំពាក់ដោយវិរិយធម៌ហេតុដូច្នេះទើបខ្ញុំគណៈខ្ញុំម្ចាស់អង្វរហើយអង្វរទៀតសុំហើយសុំទៀតឲ្យយើងរួមរស់គ្នាតែកុំបែកបាក់គ្នាណោណាស្រឡាញ់អធិស្ឋានប្រព្រឹត្តបែបណាចូលអនុញ្ញាតអង្គអ្នកនោះបុគ្គលនោះបប្រតិបត្តិនឹងធ្វើនៅអធិស្ឋានរបស់ខ្លួនចុះយើងទាំងឡាយចូលរួមនៅដោយសន្តិភាពផ្លូវចិត្តដែលសន្តិភាពទស្សនៈហើយព្យាយាមចឹងសម្ដួសួរថាអ្នកដែលបួសឬក៏អ្នកដែលជាព្រះសង្ឃពេលដែលជួបនឹងហេតុការណ៍ណាមួយតើលោកមិនអាចនិយាយសង្ឃដីកាដើម្បីបញ្យលឬក៏ប្រាប់ហេតុការណ៍ទាំងអស់ហ្នឹងជូនមនុស្សទូទៅឬក៏ប្រជាពុទ្ធបរិស័ទដែលចង់ដឹងនោះបានតែឬក៏ទេឬក៏គ្រាន់តែនិយាយទៅខុសទៅលើធម៌វិន័យហើយបើយើងមិនច្រឡំទេគឺថាគ្រាន់តែការបញ្យលអំពីហេតុការណ៍ដែលកើតឡើងតាក់ទិនទៅនឹងអបិយជំនឿតាក់ទិនទៅនឹងពួកអមនុស្សគឺមិនខុសទេពីព្រោះថាសំបីតែប្រពុតក៏លោកបានបងប្រាប់ទៅដល់មនុស្សទូទៅផងដែរថានឹងមានប្រែតមាននរកមានអីជាដើមហើយសំណួរមួយទៀតសួរថាតើព្រះសង្ឃនៅពេលដែលបួសនៅស្រុកខ្មែរនេះមានសិទ្ធិនិយាយឬមានសិទ្ធិបំភ្លឺមានសិទ្ធិអាចប្រាប់អំពីរឿងរ៉ាវនឹងបានឬក៏អត់ហើយអាចមានការធ្វើបដិហាឬក៏ប្រើនៅមុនគាថាណាផ្សេងផ្សេងបានឬក៏អត់យោងទៅតាមគ្រូធម្មចារ្យមួយចំនួនបានលើកឡើងថាព្រះពុទ្ធក៏ធ្លាប់ជាអ្នកដែលប្រើប្រាស់នៅរិទ្ធប្រើប្រាស់នៅបដិហាផងដែរហើយក៏មិនមែនតែព្រះពុទ្ធទេគឺថាមានសាវក
ឆ្វេងស្ដាំរបស់ព្រះអង្គពីរអង្គដូចជាព្រះសិរីបុត្រព្រះមុគលានឯជាដើមក៏ធ្លាប់បានបង្ហាញនៅរិទ្ធហើយនៅក្នុងនោះក៏មានព្រះអគ្គសាវក80អង្គហើយនឹងអគ្គសាវិកាដល់ទៅ50អង្គក៏សុទ្ធតែមានឯកតៈផ្នែកជំនាញរៀងរៀងខ្លួនទៅលើបញ្ហារដ្ឋនេះផងដែរឥឡូវយើងមកមើលអំពីព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គក៏ធ្លាប់ទទួលចំណេះវិជ្ជានៅក្នុងគម្ពីរត្រៃវេទរបស់ព្រហ្មញ្ញសាសនាហើយនឹងជាសមាបត្តិ8ពីឥសី2អង្គដែលបានបង្រៀនដែលជាគ្រូរបស់ព្រះអង្គដែលដើមដំបូងនោះផងដែរយើងមិនចង់និយាយវែងឆ្ងាយទេគឺគ្រប់អ្នកបុគ្គលទាំងអស់គឺអាចបានឆ្វេងយល់ហើយអំពីរិទ្ធិរបស់ព្រះសម្មាសម្ពុទ្ធបានសម្ដែងនៅក្នុងកន្លែងណាខ្លះកន្លែងណាខ្លះជាពិសេសនឹងសំបីតែព្រះមុគលានឬក៏ព្រះសិរីបុត្រនៅពេលដែលមានការមាក់ងាយអំពីក្រុមសាសនាផ្សេងតើថាតេះឌៀលព្រះអង្គថាមិនមានរិទ្ធមិនមានអីទេសំបីតែក្នុងនោះក៏មានសាសនាផ្សេងផ្សេងផងដែរដែលភ្នាល់គ្នារឿងយកបាតយកអីទៅចងទៅលើចុងអសីឬក៏ចងទៅលើកន្លែងទីខ្ពស់មួយដើម្បីឲ្យកូនចៅរបស់ព្រះពុទ្ធថាតើអាចមានរិទ្ធដើម្បីទៅយកបាតនោះបានឬក៏អត់ទីយ៉ាងម៉េចគឺនៅតែមានការសម្ដែងរិទ្ធហើយក្នុងនោះគឺព្រះពុទ្ធក៏មានការសម្ដែងរិទ្ធម្ដងម្កាលដែរដើម្បីផ្ចាញ់នៅពួកនិគ្រុនដែលសុទ្ធតែជាអ្នកដែលបួសក្រៅសាសនាហ្នឹងគឺផ្ចាញ់នៅក្រុមនេះដែលពាក់ព័ន្ធជាមួយនឹងរឿងក្របស្វាយដែលមានការបង្ហាញនៅបដិហាដោយសារតែពួកហ្នឹងគឺដើរកាប់ដើមស្វាយកំឲ្យព្រះអង្គបានបង្ហាញនៅការទេសនាឬក៏ស្ពីផ្សេងផ្សេងជាដើមហើយក្នុងនោះក៏មានការបង្ហាញរិទ្ធនៅក្នុងរាជវាំងនៅក្នុងគណៈពីដែលព្រះអង្គបានវិលត្រឡប់មកវិញដោយសារតែសាច់ញាតិញោមរបស់ព្រះអង្គដែលមានអាយុលើព្រះអង្គមិនមានការប្រតិបត្តិសក្ការៈឬក៏ថ្វាយបង្គំព្រះអង្គអញ្ចឹងហើយព្រះអង្គពេលខ្លះក៏ព្រះអង្គសម្ដែងរិទ្ធនៅលើអាកាសក្រោយពីដែលបានឃើញរិទ្ធរបស់ព្រះអង្គគឺម្នាក់ៗក៏ចាប់ដើមថ្វាយបង្គំព្រះអង្គហើយក៏ទទួលស្គាល់ថាពិតណាស់ថាព្រះអង្គពិតជាបានត្រាស់ដឹងហើយក៏នាំគ្នាគោរពចំពោះព្រះអង្គគ្រប់គ្រប់គ្នាពេលខ្លះគឺថាមិនមែនការដែលសម្ដែងហ្នឹងគឺយកទៅប្រើប្រាស់នៅក្នុងផ្លូវអាក្រក់នោះទេគ្រាន់តែដើម្បីឲ្យមនុស្សមួយចំនួនក៏យល់ឃើញថាអ្វីៗនៅលើโลกនេះមិនមែនដូចអ្វីដែលយើងបានគិតថាមិនមាននោះទេនេះគឺជាអ្វីដែលអាចបង្ហាញខ្លះៗហើយក៏អ្វីដែលធ្វើដើម្បីប្រយោជន៍គឺសុទ្ធតែជារឿងមួយដែលមានការគ្រប់គ្រងមានការជួយទៅដល់មនុស្សជាតិឬក៏គ្រប់សពសត្វទាំងអស់ដូចជាពាក់ព័ន្ធទៅនឹងរឿងពេលខ្លះបើសិនជាមានការតេះដៀលមានការរិះគន់ចំពោះទៅលើសាសនាផ្សេងដូចពាក់ព័ន្ធជាមួយនឹងរឿងមន្តអាគមរឿងត្រៃវេទរឿងរិទ្ធអីជាដើមនេះបើសិនជាការដែលយើងក្នុងន័យជាអ្នកបួសពុទ្ធសាសនាគឺមិនប៉ះពាល់មិនប៉ះពៀចំពោះនឹងអ្វីដែលអ្នកដតីឬក៏សាសនាដតីការដែលវាយប្រហារហ្នឹងគឺនឹងអាចធ្វើឲ្យប៉ះពាល់ទៅដល់សាសនាប្រមាញ់សាសនាឬក៏ព្រាមសាសនាដែលបច្ចុប្បន្ននេះគឺមានការគោរពបូជាច្រើនណាស់ដូចជានៅក្នុងប្រទេសឥណ្ឌាសព្វថ្ងៃនេះគឺមានច្រើនជាងពុទ្ធសាសនាហើយបើនិយាយទៅគឺនៅក្នុងឥណ្ឌានេះគឺមានតែប្រមាណជា3%ប៉ុណ្ណោះហើយក្រៅពីនោះគឺមានកាន់នៅប្រមាញ់សាសនាហិណ្ឌូឬក៏ខាងអ៊ីស្លាមអីក៏មានដែរអញ្ចឹងហាត់យកអ្នកក្រោយធ្វើជាត្រីមុខឯងខ្ញុំកណាខ្ញុំសូមយកអ្នកមុនជាត្រីមុខហើយខ្ញុំកណាខ្ញុំអង្គុយពីទីនេះទៅរលឹកទៅក្រោយវិញថាសម័យ
សតវត្សទី11 12ដូនតាខ្ញុំកូនណាខ្ញុំគាត់មានទាំងពុទ្ធសាសនាបែបវិជ្ជរញាតផងគាត់មានទាំងព្រហ្មញ្ញសាសនាផងគាត់មានទាំងជំនឿពលិទ្ធដូនតាផងប្រទេសគាត់ប្រទេសយើងហ្នឹងរងរឿងដោយចម្លាក់ប្រាសាទវិសាលភាពទឹកដីធំទូលាយប្រជាពលរដ្ឋរស់នៅសុខដុមរមណីយកម្មផ្នែកជំនឿនិងសាសនាបន្សល់ទុកឲ្យបាននៅចម្លាក់ក្បូរក្បាច់ដ៏អវិចិត្រវប្បធម៌ប្រពៃណីអសរសាស្ត្រទំនៀមទម្លាប់បន្សល់ឲ្យបាននៅលបែងលបាប់ចម្រៀងមហោរីភ្លេងក្បាច់គុណច្រើនសម្បូរបែបទុកមកឲ្យយើងហើយបើគាត់គោរពកាលនោះវាខុសតើយើងក្រត់មកជាងគាត់ឬគាត់ថានឹងក្រត់មកជាងយើងបើគាត់កាន់នឹងក្រត់ដើរជាងយើងអាមិនយើងថាគាត់ខុសយើងគិតទៅទៅណាតាម៉ាក់ម៉ាក់ហ្នឹងថ្ងៃហ្នឹងសាច់ដើមទៅដល់គោវត្តថ្ងៃគួយបៃវិហារយកទៅទៀតចឹងបណ្ដាខ្ញុំអត់ដឹងរៀនទេពេលណាស់តែមានអ្នកផុសផុលជាមួយខាងហើយអ្នកហ្នឹងមិនដឹងថាគេមានចេតនាអីទេហើយរឿងខ្លះវាដូចមិនតំណងវិញម្សិលមិញខ្ញុំកណាខ្ញុំនៅត្បូងឃ្មុំហើយអង្គុយទេសនាតែឡើងមកមនុស្សវាច្រើនបានមើលឮថាដើមស្អីដើមស្អីទេទៅទេសទេសចប់អញ្ចឹងទៅទៅបាត់ទៅទៀតនោះស្អាប់តែលឺពលិះពលិះតែគេដើរតាមទៅប្រាប់គុណនោះអស់គេទៅដើមស្អីនោះឡើងកាត់ទឹកស្វាងួនអែនតាដើមស្អីសុំគេមើលទៅគេយកទូរស័ព្ទមកបង្ហាញទៅណាដើមទៅដោះគូបានសុំលោកអត់ទេនឹងកាត់នឹងកាត់គ្រូខាន់វត្តទៀតនឹងហើយជាវិជាមែនអីទេយ៉ាងទៅកាត់ទូកទេចាប់បានទៅដោះគូគ្រូខាន់ប្រសំដោះក្នុងវត្តផងហើយយើងទៅកាត់តែតឹងតែតែងណាទី1ស្មើនឹងបំផ្លាញគ្រូខ្វាន់ទី2ដកយកចេញផុតវត្តលុយគ្រូខ្វាន់ទុះពីតោទុះពីតោដើមនឹងម្ដាងតាមនៅក្នុងវត្តសក្រិតវត្តក៏គ្មានសិទ្ធិបជាគេកាត់តែនោះត្រាជុំសំសិនបើសំក្នុងវត្តមាន5ក្នុងសំបពុតលោកម្ចាស់ដើមនេះកាត់យកបានទេតាមប្រោប្រៀនគ្នាកាត់បានសំមិនព្រមព្រៀងគ្នានៅជារបស់សំពីខុសជាចៅបាទគ្រាន់តែមើលការខុសត្រូវទេមិនមែនអ្នកអនុម័តទេពីខុសក្នុងចំណោមពីខុសដូចសុភីអញ្ចឹងវាមានប្រធាននិងថាសាធិវត្តចាស់អនុប្រធានគ្រូសូឆ្វេងស្ដាប់តែមកក្រោយមកសមាជិកពីខុសសំសាមណេរនៅក្នុងវត្តចង់ចែកអីគ្នាត្រូវតាមគាត់ប្រទេសកើតគាត់ប្រទេសមានសិទ្ធិបែងចែកចំណាយសមឲ្យស្មើគ្នាទៀតតែបើរបស់ណាដែលមិនមែនចែកចំពោះសំចែកទៅកពោះក្រៅពីសំត្រូវសំអបឡោគ្នាសិនសំប្រទានគ្នាសិនមែនចេះតាអត្តនោមត្តខ្លួនឯងទេហើយយើងជាបរិស័ទ
ចូលទៅក្នុងវត្តហើយយករបស់សំទាំងសំមិនដឹងលឿនហើយកាត់ទៅវាខ្លាំងយកចេញទៅលួចរបស់សំទៀតអូបាបទៅតែណាអត់ទូចាក់ថ្លៃទៅទៅនោះចាំមកខ្ញុំកណាខ្ញុំពុំធ្វើដំណើរមកលង្វែកមិញណាព្រះណាបដាវិចារណាបដាថាគួរចុះតាមវត្តទៀតអត់ទេគួរបើចុះទៅតាមម៉ាក់នឹងបែបលេចចុះថ្ងៃហ្នឹងកាច់ដើមទៅដល់គួរវត្តថ្ងៃគួរបៃវិហារយកទៅទៀតរឿងអង្គនោះមិនមែនជួងកាលក្នុងកណ្ដាលខ្ញុំអត់ដឹងរឿងទេពេលណាស់តែមានអ្នកខុសខលជាមួយនឹងខាងខ្មៅអត់មានឡានទេអត់មានម៉ូតូអីទេអត់មានប្រពន្ធមានកូនឯងត្រូវចិញ្ចឹមឯណាចែកគេឲ្យទេចឹងហើយដឹងពីសំអីទេតែធម្មយើងមកមិនប្រដៅបានទេពេលធម្មយើងហេធម្មយើងសំដែងឥឡូវលោកទៅសម្ដែងយ៉ាងម៉េចបានថងយាមចាស់ដល់ថ្នាក់ហ្នឹងបើថងយាមហ្នឹងមិនប្រើពី10ឆ្នាំមកមុនទេវាអត់ចាស់ដល់ថ្នាក់ហ្នឹងទេស្បងពីពោដូចគ្នាដែរណាស្បងពីពោមើលអត់ធ្វើវាតាំងពីអើយនឹងមកទេវាអត់ហើយកណាត់បានខ្លះហើយឃើញមានអ្នកខ្លះគេឃើញថ្មប្រើអានេះកណាត់ច្រើនដល់គេទៅពេញស្បង់គេយកមកដេកភ្ជាប់គ្នាអីគេឈោតទៅគេនេះទៅអាត្មាអង្គុយសើចថាស្បង់ឯងវាចាស់ហើយវាលហើយទៅគេទៅដេកផ្ទុកគ្នាទៅហើយចុះអានេះកណាត់ថ្មីទៅហើយលហើយធ្វើអីចេះតើគួយនឹកឃើញហើយគេថាបែបគេគិតតើអាត្មាចូលចិត្តរបស់លហើយតែគិតខុសលើលោកនឹងគ្មានអ្នកណាមិនចូលចិត្តរបស់ថ្មីទេគ្រាន់តែយ៉ាងម៉េចរបស់ណាដែលអាត្មាប្រើហើយអាត្មាមិនដាច់ចិត្តចោលគ្នានឹកឃើញថាបើជាប្រពន្ធប្តីស្រឡាញ់គ្នាទៅពេលក្មេងឬយ៉ាងម៉េចដល់តែចាស់ហើយបោះចោលគ្នាឬយ៉ាងម៉េចអញ្ចឹងសម្ពុតស្បងស្បៃត្រៃជីវរនោះកាលដែលថ្មបានដំបងនោះនឹងជារបស់ថ្មីហើយល្អណាស់ស្រឡាញ់ណាស់ពេញចិត្តណាស់ដល់តែគ្នាចាស់ហើយបោះចោលទៅណាមិនជួសជុលគ្នាប្រើអស់លទ្ធភាពទៅសំដៅទៅប្រើនៅកើតថ្ងៃណាសិនកើតថ្ងៃនោះដូចជាលឺរឿងទឹកដូចជាមរិញកងវាលណាពាក្យថាមរិញល្អិតកងវាលគឺអ្នកឃ្វាលសាតែហេតុអីបានតែមនុស្សយើងសម័យបុរាណខ្មែរយើងក៏រាប់អានពួកមរិញកងវាលដោយសារក៏គិតថាជំនឿរបស់សត្វព្រៃទាំងអស់ដែលនៅក្នុងព្រៃហ្នឹងក៏មានអ្នកថែរក្សាដូចជាយ៉ាងជាដើមយើងពីដើមស្រុក
ធ្វើស្រូវធ្វើស្រែចម្ការជ្រូកព្រៃប្រះលំនាំក្តាំសោមដំរីអីចុះមកស៊ីដំណាំស៊ីស្រូវតែអញ្ចឹងគាត់មិនដឹងថាគាត់ទៅដេញឲ្យមិនឈ្នះសត្វនឹងវាតង្វងតង្វាយអញ្ចឹងទៅដេញថ្ងៃមិនឈ្នះដេញយកគុំមិនឈ្នះដេញថ្ងៃសោយកដេញយកសោថ្ងៃអញ្ចឹងក៏អត់មានកម្លាំងឯណាទៅដេញសត្វអស់នឹងទេបានគាត់មានជំនឿលើពួកមរិញគង្វាលទៅថាពួកនឹងជាអ្នកដែលមើលការខុសត្រូវខ្វៀលគៀងកសត្វព្រៃអញ្ចឹងមកគាត់ធ្វើសេចក្តីរាប់អានគាត់មានធ្វើអតិឆេញយើងហើយដាក់សំរែកទៅបញ្ជូននឹងដើមឈើណាមួយទៅគាត់បូជាទៅពួកនឹងធ្វើសេចក្តីរាប់អានជាមួយពួកមរិញគង្វាលនឹងដាក់អាហារដាក់នំដាក់ចំណីអីអញ្ចឹងមកក្រោយមកក៏គាត់ឃើញបានថាសត្វមិនសូវស៊ីស្រូវមិនសូវស៊ីដំណាំអីចឹងហ្នឹងក៏បកកើតជាជំនឿថាមរិញគង្វាលហ្នឹងអញ្ចឹងពាក្យថាមរិញហ្នឹងល្អិតគង្វាលអ្នកខ្វៀលនោះខ្វៀលសំដៅទៅលើសត្វព្រៃដែលមកស៊ីដំណាំដាក់បោះទៅជាពលរដ្ឋសម័យកាលនោះហ៎បាទខ្មែរយើងធ្វើស្តីរកជាមួយពួកមរិញគង្វាលលោកទាំងឡាយគុណធម៌នៃមនុស្សអាស្រ័យលើទឹកចិត្តលោកទាំងឡាយក៏បីមានទឹកចិត្តប្រកបដោយមេត្តាច្រើនលោកទាំងឡាយក៏បីធ្វើខ្លួនដោយជាប្រយោជន៍ព្រោះគុណតម្លៃនៃវត្ថុសត្វមនុស្សគឺរស់ជាមនុស្សមានប្រយោជន៍រស់ជាមនុស្សឲ្យគេត្រូវការលោកទាំងឡាយកុំធ្វើជាឈ្លើងសម្រាប់មនុស្សជាតិសម្រាប់ភពផែនដីលោកទាំងឡាយក៏បីធ្វើខ្លួនដល់ទៅជាដុំមាសដុំពេជ្រដែលមនុស្សត្រូវការមនុស្សទាំងឡាយតែងត្រូវការនៅវត្ថុណាវត្ថុទាំងឡាយនោះតែជាវត្ថុមានតម្លៃចំណែកវត្ថុមានតម្លៃសម្រាប់មនុស្សគួរគឺទឹកចិត្តលោកទាំងឡាយក៏បីប្រើទឹកចិត្តតបនៅឧបការៈគុណចំពោះបុគ្គលដែលធ្លាប់ធ្វើនៅគុណចំពោះលោកដែលហើយទៅសុំទឹកមួយដបក្តីសុំបីបាយមួយពេលក្តីក៏ជាមនុស្សមានគុណហើយយើងក៏បីសង្កល់ចាំទុកនៅឧបការៈគុណនោះកាលណាយើងទម្លាប់ចងចាំពីគុណតូចតូចទៅគុណធំធំក៏រឹតតែចម្រើនឡើងយូរយូរទៅសកលលោកទាំងមូលនឹងបរិបូរដោយគុណលោកទាំងឡាយកុំព្យាយាមទោះឬក៏ប្រកាន់នៅក្នុងហេតុរបស់ធម្មជាតិដែរធម្មជាតិទាំងឡាយមានហេតុជារបស់ខ្លួនមានហេតុជាបច្ច័យសម្រាប់ទ្រទ្រង់ខ្លួនឧទាហរណ៍យ៉ាងជាដើមសារជាតិមុខតែងបរិភោគនៅឈាមឆ្លើមទាំងឡាយរមែងបរិភោគនៅឈាមយើងមិនអាចទៅប្រកាន់ចំពោះឆ្លើមមុខថាហេតុអ្វីជាសត្វចម្រៃហេតុអ្វីជាសត្វដែលចាំតែតោងទៀមស៊ីឈាមអ្នកដតីយ៉ាងទេយើងគ្រាន់តែសង្កល់ថាធម្មជាតិនៃមូសគឺជាធម្មជាតិនៃពពួកសត្វដែលបរិភោគនៅឈាមឆ្លើមក៏ជាពពួកបរិភោគនៅឈាមយើងមិនមានហេតុផលណាទៅខំសម្បាជាមួយនឹងពពួកសត្វទាំងអស់នោះទេដំរីគោសេះក្របី
្វីត្បិតថាជាសត្វមៀតធំតែធម្មជាតិរបស់សត្វទាំងនោះរមែងបរិភពនៅស្មៅមួយវិញទៀតសត្វអូតជាសត្វពេញអធ្យាស្រ័យក្នុងការបរិភពនៅបន្លាជាអាហារយើងទាំងឡាយក៏មិនគប្បីឆ្ងល់នឹងហេតុនៃធម្មជាតិនោះទេយ៉ាងណាវិញមនុស្សមានអាការៈដូចគ្នាមនុស្សមានសភាពរស់នៅត្រត្រង់តាមកម្លាំងកម្មឬការប្រព្រឹត្តរបស់ខ្លួនមិនថាកម្មនោះជាកុសលកម្មឬជាអកុសលកម្មទេគឺកំពុងតែត្រត្រង់នៅសភាវៈដែលរស់នៅរៀងខ្លួនយើងមើលអ្នកដែលរកស៊ីកាប់គូលក់គឺរបររបស់គេគឺជាអ្នកកាប់គូលក់យើងក៏បីសម្គាល់ថានោះជាបច្ច័យរបស់កម្មធម្មតាដែលជាសភាវៈត្រត្រង់របស់គេយើងមិនមានអ្វីដើម្បីទៅទឹះទាល់ឬក៏សៅមងជាមួយគេទេចំណែកយើងជាអ្នកក្រងផ្កាលក់យើងក៏បីសម្គាល់ថាខ្លួនយើងជាអ្នកក្រងផ្កាលក់យើងក៏កំបីទៅទឹះទៅសោកសៅជាមួយនឹងអ្នករកស៊ីស្ទូត្រីរកស៊ីបងត្រីជាដើមរសភាវៈទាំងអស់នេះជាហេតុដែលញ៉ាំងបច្ច័យរបស់គេឲ្យត្រត្រង់ឡើងអញ្ចឹងយើងក៏បីពិចារណានៅហេតុទាំងអស់នោះលោកទាំងឡាយលោកទាំងឡាយក៏បីមានសតិជាប្រធានទោះក្នុងលក្ខណៈក៏ដោយលោកទាំងឡាយក៏បីជាអ្នកមានសតិកំបីជាអ្នកបាត់បង់សតិឡើយសំបីតែជំនឿក៏ដូចគ្នាដែរបើខ្វះសតិហើយលោកទាំងឡាយនឹងធ្លាក់ចូលក្នុងការធ្វើខ្លួនឲ្យជាឈ្នន់របស់គេទាំងមិនដឹងខ្លួនលោកទាំងឡាយការជឿមិនមែនសឹកតែខុសទេការជឿក៏មិនមែនសឹកតែត្រូវដែរតែសូមឲ្យលោកទាំងឡាយជឿប្រកបដោយបញ្ញាបញ្ញាដូចបដិទ្ធទៅជំនឿទាំងឡាយមានហេតុនិងផលសមស្របគិតពិចារណាសំគួរដល់ការជឿទើបយើងជឿហើយមានប្រយោជន៍លោកទាំងឡាយលោកទាំងឡាយត្រូវចាំថាសតិនេះក៏បីមានជានិច្ចបើលោកទាំងឡាយបាត់បង់សតិហើយទោះក្នុងលក្ខណៈណាក៏លោកទាំងឡាយមិនពេញលក្ខណៈដែរការបើកបោក្តីលោកទាំងឡាយត្រូវបើកបោប្រកបដោយសតិបើលោកបើកបោមិនប្រកបដោយសតិទេឧបទ្វហេតុនឹងកើតឡើងលោកទាំងឡាយពលស្ដីក្តីក៏សូមពលស្ដីដោយសតិទើបលោកទាំងឡាយពលទៅពេញជាវិជាមាសជាវិជាដែលមនុស្សរាប់អានទេវតារាប់អានជាវិជាដែលបណ្ឌិតរាប់អានលោកទាំងឡាយធ្វើកិច្ចការងារក្តីលោកទាំងឡាយក៏បីមានសតិបើលោកទាំងឡាយធ្វើទៅខ្វះសតិលោកទាំងឡាយប្រកបថានឹងធ្វើកិច្ចការងារនោះភ្លៀងភ្លាត់ជាមិនខានទេលោកទាំងឡាយជំនឿក៏មានហេតុដូច្នោះដែរខ្ញុំបកណាខ្ញុំប្រកាសឲ្យលោកគោរពតាមទំលៀមទម្លាប់ដូនតាតែខ្ញុំបកណាខ្ញុំម្ចាស់តែងតែដាស់តឿនលោកទាំងឡាយឲ្យប្រកបសតិកុំឲ្យជំនឿដែលយើងមានធ្លាក់ទៅជាឈ្នន់សម្រាប់ឲ្យគេជន់ក្នុងផលប្រយោជន៍ណាមួយសោះខ្ញុំកណាខ្ញុំត្រេះរិះពិចារណាទៅឃើញថាលោកទាំងឡាយកំពុងតែធ្វើខ្លួនឲ្យវិនិច្ឆ័យទៅវិញទេក្នុងជំនឿដែលលោកខ្វះសាតែមនុស្សកើតហើយស្លាប់ឥឡូវ2567ទៅហើយមនុស្សតាំងពីនោះមកស្លាប់ប្រមាណតហើយតែទេវតាខ្លះបានប្រមាណថ្ងៃ
ញ្ចឹងគេចាំពុទ្ធដីកាច្បាស់ណាស់ចាំពុទ្ធព្យាកច្បាស់ណាស់ថាមាននឹងយ៉ាងនេះយ៉ាងនោះក្នុងដំណាក់កាលសាសនាចឹងណាលោកណាហើយបើលោកប្រាថ្នានៅវត្ថុសេរីមង្គលដូចជាទឹកប្រិតអីជាដើមទឹកប្រិតហ្នឹងមិនបាច់ចាំដល់ទៅរុញដល់ដៃខ្ញុំកណាអីទេលោកដាក់នឹងមកខ្លួនឯងហ្នឹងតែបើកុំរោបឲ្យហើយកុំឲ្យតែលៃមិនកុំឲ្យតែកំពុងតែចាំដល់តែដល់ខ្ញុំកណាទឹកឋានហើយសូមឲ្យទឹកប្រិតហ្នឹងមានអានុភាពពលឹងឡើងពេលដែលថ្ងៃរះព្រឹមព្រឹមទីខាងកើតហ្នឹងណាលោកបណ្ដាទីខាងថាព្រះពុទ្ធមានអានុភាពយ៉ាងណាសូមឲ្យទឹកប្រិតនេះមានអានុភាពយ៉ាងនោះបើយើងមិនចេះទឹកប្រិតទៅយើងថាព្រះពុទ្ធមានអានុភាពយ៉ាងណាសូមឲ្យទឹកមុននោះមានអានុភាពយ៉ាងនោះហើយយើងប្រាថ្នាទៅដល់អំណាចនៃពុទ្ធានុភាពហ្នឹងទេវតាដែលរក្សានៅមនុស្សលោកសូមរក្សានៅខ្ញុំផងទៅបាត់ហើយលោកអើយសួងទៅបាត់ហើយប៉ុន្តែរឹតដេកជះបោះលោកនៅអញ្ចឹងបានខ្ញុំថាលោកអើយច័ន្ទតមនីយើងនៅយើងគោរពបូជាទៅប្រយ័ត្នគេយកទៅវិញទៀតព្រះអង្គច័ន្ទមនីនិមន្តទៅណាគឺតែងតែមានទេវតាច្រើនអង្គណាហោះមកប្រោះព្រំប្រសិទ្ធីពលីកាប្រកេតលោកអើយសួងទៅបាត់គេចេះតែមិនចង់ឲ្យលោកនិមន្តមកអញ្ចឹងក៏គេខាំងទៅរហូតដល់លោកសកុតទៅប៉ុន្តែលោកអើយសានណាធ្វើត្បិតតែលោកនិមន្តមកដល់ស្រុកកំណើតហើយណានៅកូនសិស្សគុណនៅថៃគេចង់យកលោកទៅវិញទៀតពាក់ព័ន្ធជាមួយនឹងលោកឪសំប៊ុនសានណាព្រះមហាថេរបញ្ញានំតូសំប៊ុនសានលោកគឺជាព្រះថេរមួយព្រះអង្គដែលមានរិទ្ធខ្លាំងរិទ្ធខ្លាំងដែលស្រុកថៃគេហៅលោកជាទេវតាស្ដេចថ្នាំលោកទទួលបានសញ្ញាបត្របានពរិជ្ជក្រិតសរសើរពីបកករណាមហាក្សត្រថៃដែលលោកបានជួយព្យាបាលប្រជាពលរដ្ឋថៃឲ្យជាសះស្បើយក៏កូនស្ដេចថៃផ្ទាល់ឲ្យជាអញ្ចឹងលោកមានរិទ្ធខ្លាំងណាប៉ុន្តែយើងសោកស្ដាយដែលការលោកនៅគុំបញ្ជនយើងមិនសូវស្គាល់លោកបងមិនមានអីសោកទេបងហើយជាពិសេសហ្នឹងគឺតម្លៃវប្បធម៌ហ្នឹងឯងពីខ្ញុំកណាខ្ញុំមិនដាច់ចោលពាក្យហ្នឹងទេព្រោះថាបើប្រទេសមួយជនជាតិមួយមិនស្គាល់ពីវប្បធម៌ខ្លួនឯងគឺស្មើនឹងគង់ទៅដល់ថ្ងៃអាលីទេអាលីអីអាលីអតសញ្ញាណហ្នឹងត្រង់ណាដែលសម្គាល់ថាជាខ្មែរបច្ចុប្បន្នវារលមើលពេលខ្លះទៅអត់ឃើញក្នុងអាជីវភាពប្រចាំថ្ងៃនេះស្ទាំងតែបាត់បង់ហ្នឹងលោកដឹងតែគោលនយោបាយ
បាទបងទទួលនេះនេះចាំឲ្យបងតែបានទឹកមូនបងអស់ហើយហើយបានទឹកមូនបងអស់ហើយថ្ងៃនឹងអត់អីអីចាំយកមុខកាលវិភាគទៅមុនអឺបងទៅបាយណាបងណាមានទឹកទៅទៅបងបាទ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 កាលណាឃើញថាកូនតាអត់បានដាក់កាលគ្នាគាត់នៅទីកាត់ទេលោកថាឲ្យទៅបាញ់ញ៉ាំបាក់មួយទៀតឲ្យទៀតចូលពិសារបងបាទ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 ចាំតោចាំបើដាក់កម្មវិធីអានឹងចាំទៅនេះជាជំនាញនេះដាក់កម្មវិធីទៅអានឹងយើងជួយមកឲ្យ sape putthi balapatta paccekanan jayam balang arahanta nanchak teche narakhan ponthi pisamvasao kaput paccek kaput prarahan nang lai sat tae mien kamlang khnyom som chong dakarasa bai kamlang nih som me lok tang lai mien daichea bai doich vong prakrit mien sarai su sarai doich vong pachan kai chea neak khatarit mien rat resei yang na som oy vathu tang lai tit tang lai khsae tang lai មេទាំងឡាយវត្ថុទាំងឡាយរបស់អស់លោកអ្នកនោះទៅជាវត្ថុមានរិទ្ធមានតេជះសព្វតិន្ទវាយ៉ាងនោះចន្ទោបណ្ណរសោយថាដោយប្រច័ននៅថ្ងៃ15កើតមនិជោទេរសោថាមនុស្សោដោយកែមនីមានរស្មីដ៏រុងរឿងជាកែវិសេសអាចញ៉ាងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានសាធុសាធុសាធុទេវតាឲ្យពោហើយអញ្ជើញចុះចាជើញទៅចាយត្តនៅនឹងព្រៀងលិចឥឡូវហើយចាអញ្ជើញទៅចាអញ្ជើញនំនេះគ្របចុះចានឹងហើយជើញចុះចាអ្នកខាងក្រោយនឹងជើញទៅជើញទៅផ្ទះវិញចុះហើយហើយយកទៅប្រើពេលព្រឹកទៅទឹកហ្នឹងណាលោកណាពេងកលាអីហ្នឹងទៅប្រើពេលព្រឹកទៅហើយគ្រឿងពលីកម្មនៅចំបានហ្នឹងយកទៅប្រើពេលព្រឹកទៅហើយដកថយទៅចាដកថយចុះចាតែតិចភ្លៀងលិចឥឡូវហ្នឹងពិបាកឥឡូវចាអត់កន្លែងជ្រោកទេអញ្ជើញចាជើញចុះជើញចុះចាជើញចុះនៅតែអ្នកម្ចាស់កឋិននៅបានហ្នឹងចាចាហ្នឹងជើញណាចាជើញចុះចាចាជើញចុះជើញចុះខាងលិចខាងកើតខាងជើងត្បូងក្រោយហ្នឹងជើញចាជើញទេវតាឲ្យពោហើយជើញចុះចាជើញទៅចា
យត្តនៅនឹងព្រៀងលិចឥឡូវហើយចាអញ្ជើញទៅចាអញ្ជើញនាំនៅក្រោកចោះចាហ្នឹងហើយអញ្ជើញចោះចាអ្នកខាងក្រោយនឹងអញ្ជើញទៅជើញទៅផ្ទះវិញចោះហើយហើយយកទៅប្រើពេលព្រឹកទៅទឹកហ្នឹងណាលោកណាពេលកលាអីហ្នឹងទៅប្រើពេលព្រឹកទៅហើយគ្រឿងពលីកម្មនៅចង់បានហ្នឹងយកទៅប្រើពេលព្រឹកទៅហើយដកថយទៅចាដកថយចោះចាតែតែភ្លៀងលិចឥឡូវហ្នឹងពិបាកឥឡូវហ្នឹងអត់កន្លែងជ្រោកទេជឿយ៉ាងជឿចាស់ជឿចាស់យ៉ាងជឿចាស់នៅតែអ្នកម្ចាស់កឋិននៅបានហ្នឹងចាគេហ្នឹងជឿណាស់ចាជឿចោះចាចាជឿចោះជឿចោះខាងលិចខាងកើតខាងជើងត្បូងក្រោយហ្នឹងជឿចាជឿចឹងស្ដាប់ទៅគោលចាំតតនេះទុកជាប្រវត្តិដល់កូនចៅជំនាន់ក្រោយមុនព្រះពញាធម្មរាជអន្តអ្នកមគ្គអនកអ្នកកកអ្នកអកអ្នកអង្គឧបិអបិមហេសិតតាំងសនៈពុទ្ធំអសុអ្នកអដមអ្នកដែលជាបុណ្យបារមីអ្នកព្រះពញាធម្មរាជសូមប្រដាស់ទិដ្ឋាននៅលើសវណ្ណាមាសនៃថ្លៃដូចសវណ្ណាសូមណាននៃព្រះអតិតមានពលិរិពណ៌នេះញ៉ាំងបតពីភ្លឺស្លាមកចិត្តដងកាយនៃលោកអនុភាពនៃកិរិយានមស្ការពុទ្ធផងបច្ចេកពុទ្ធផងតែណាដែលយើងខំបោះទៅផងភាសាវារបស់ត្រូវកំហានព្រៀមដែលកំពុងតែទាំងឡាយតាមសេចក្តីណាដែលយើងស្ដាប់ពីការរៀនរបស់អពុទ្ធនិស្សិតនេះជាគោលរបស់ប្រតិសាស្ត្រដែលយើងធ្វើឲ្យស្គាល់ការកាប្រកាន់មកកាលណាប្រកាន់ការប្រកាន់មកធ្វើឲ្យឈប់តាំងតែពីតែខ្មែរនេះឯងហើយដូចតែប្រទេសណាមិនដឹងនេះចិត្តបាត់ប្រទេសខ្មែរចៅទំលៀបទំលាប់នឹងបានទីការានជាយ៉ាងបលាំងរហ័នតាមនឹងចាំបាត់អរុបារជានរកម្មពលជាពិសាមសោពុទ្ធបច្ចេកពុទ្ធប្ររហ័នបានសត្វទៅហើយទៅប្រទេសជឿនលឿនខ្ញុំសូមចែកដោយជប៉ុនឯកសារបែបកម្លាំងនេះចៅទាំងអស់សូមលោកទាំងឡាយមានបច្ចៈដោយពងព្រះអតិតមានសេរីសុខដោយពងព្រះចែងចិញ្ចឹមលឿនរបស់ជាអ្នកអត្រិតមានរមីស័យយ៉ាងណាសូមឲ្យវត្ថុទាំងឡាយទឹកទាំងឡាយខ្សែទាំងឡាយមាសទាំងឡាយវត្ថុទាំងឡាយនៅក្នុងលោកនេះនេះគឺជាវត្ថុមានរិទ្ធមានតេជះសពតិនទវាយ៉ាងនោះចន្ទោបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមនោចោទេរសោថាមនុស្សោដោយកែវមណីមានរស្មីដ៏រុងរឿងជាកែវពិសេសអញ្ញាសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសាធុសាធុសាធុរួចអស់ហើយលោកណាបើសិនជាលោកទាំងឡាយត្រូវទៅផ្ទះអីវិញក៏អញ្ជើញទៅបានហើយមិនមកទេតែទឹកមុនឲ្យយកទៅហូបពេលព្រឹកចុះតើបានទេយកទៅប្រើពេលព្រឹកចុះក្រាន់តែថាអមនុស្សសពថ្ងៃដោយសារតែមានអញ្ញាគឺព្រះបរិទ្ធដែលព្រះដែលមានវិភាកព្រះអង្គបានត្រាស់សម្ដែងឲ្យទេវតាសានកោចក្រវាលទទួលយកនៅអញ្ញានោះគឺព្រះបរិទ្ធយើងបានលើរឿងពីដើមថាយៈចាប់ស្រីមនុស្សនេះចាប់មែនរឿងនេះទៀនទេនោះ
ឥឡូវវកយៈកាប់ស៊ីមនុស្សមែនទេអាឡៅបកាប់យកចាប់មនុស្សខែយកបេះដូងមែនទេដូចក្នុងវិធូរៈបណ្ឌិតអីយើងមើលបណ្ឌិតយកចាប់ព្រះវិធូរៈបណ្ឌិតត្រង់នឹងខែបេះដូងយកធ្វើយកបេះដូងអញ្ចឹងអមនុស្សពីដើមមានរឹកអមនុស្សសត្វណៃក៏មានរឹកដែរព្រោះតែថាអមនុស្សកើតគាត់ខ្លាចអញ្ញាគឺខ្លាចច្បាប់របស់ទេវតាដែលគេបានដាក់ហើយដែលគេបានចេញហើយគឺគាត់គ្រាន់តែថាធ្វើមនុស្សឲ្យកូនឈឺល្ងាតិចតួចទៅគាត់អត់មានទៅចាប់ស៊ីហើយឆៅអីទៅពីមុនទេតែបើទៅដល់ដើមគេអាហ្នឹងក៏បានថាដែរមកតាមឈើនឹងមួយគេបានទទួលពរពីស្ដេចយៈថាមិនមានសិទ្ធចាប់ស៊ីមនុស្សសត្វទៅចូលកន្លែងហ្នឹងទៅអញ្ចឹងហើយទៅខ្ញុំកណាខ្ញុំសង្គ្រោះដល់វប្បធម៌ខ្ញុំកណាខ្ញុំសង្គ្រោះដល់ប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ខ្ញុំកណាខ្ញុំខ្លាចវាបាត់ខ្លាចវាបង់កុំឲ្យប្រទេសនេះយូរយូរទៅលែងមានក្បួនលែងមានខ្នាតខ្លួនឯងទៅយកតែរបស់គេមកប្រើអេគ្មាននេះតែបំបត្តិទាំងអស់ដោយខ្ញុំកណាខ្ញុំនិយាយមិញអញ្ចឹងអាចារ្យខ្មៅធ្លាក់កោតហើយតែឡើងឡើងវិញហើយណានឹងដឹងណាប្រគុណម្ចាស់ព្រះអង្គមេត្តាជ្រាបគិតមើលអាចារ្យខ្មែរមុនងាប់ទៅសូត្រធម៌កៅវដាឲ្យចំកលាស់ខែទុលស្លាប់ហើយដុតហើយទៀតទៅយាមផ្ទះឲ្យមួយថ្ងៃពីរថ្ងៃទៀតកុំឲ្យខ្លាចរងាប់ផ្ទះរងាប់ផ្លូវរងាប់មកឈូសអស់ហើយគេជូន100,000ក៏5គីឡូគេគាត់មកច្អុលទឹះលិចកើតជើងត្បូងតែតូច$1,000មិនបានអញ្ចឹងមកពីយើងអត់នាំគ្នាលើកតម្កើងគ្នាឥឡូវប្រសាងក្នុងវត្តរស់អាស្រ័យអាចារ្យអាចារ្យ